នាំម៉ាស៊ីនបំទឹកមួយទឹកជប៉ុនទឹកជប៉ុនខ្នាតតូចណាខ្នាតតូចម៉ាក Mitsubishi 2សេស4ណា2សេស4ប្រភេទសាំងសុតបាទទម្ងន់ប្រហែលជា15គីឡូទេហើយម៉ាស៊ីននេះគឺនៅស្អាតអែមតែម្ដងឆេះស្មើបូមខ្លាំងណាស់ហើយទំហំទុយោ2ហ៊ុនកន្លះចូល2ហ៊ុនកន្លះចេញ2ហ៊ុនកន្លះល្អសម្រាប់បងប្អូនដែលយកទៅបូមទឹកដាក់ពាងដាក់អាងស្រោចដំណាំឲ្យជាដើមជាពិសេសគឺស្រោចដំណាំតែម្ដងបាទហើយយើងអាចបូមទឹកម្ដងស្នប់ឬក៏បូមទឹកស្រះទឹកអូអីក៏បានដែរហើយទុយោអាចរុញបានឆ្ងាយណាឃើញអញ្ចឹង200ម៉ែត្រអីរុញអត់ជាបញ្ហាទេក្នុងការបូមបាទហើយម្ដងស្នប់អីហ្នឹង30ម៉ែត្រអីគឺបូមឡើងហ្នឹងអត់ជាបញ្ហាទេព្រោះកម្លាំងម៉ាស៊ីនវាធំហើយវានៅឆេះលូនល្អណាស់ម៉ាកនេះគឺម៉ាក Mitsubishi ឥឡូវនេះខ្ញុំសាកតេស្តបន្តិចបន្ទាប់មកចាំទស្សនានៃការតេស្តទឹកទាំងអស់គ្នាOK ម៉ាស៊ីនឆេះស្មើល្អណាស់បងហើយទស្សនានៃការតេស្តទាំងអស់គ្នាបន្តិចទៀតឥឡូវនេះដល់វគ្គតេស្តទឹកហើយបងទស្សនានៃការតេស្តទឹកទាំងអស់គ្នាតោះOK ដែលឃើញជាក់ស្ដែងទៅបងដំណើរការល្អឆេះអែមណាក្រងទីក៏ស្មើស្អាតដែរហើយយកក៏ខ្លាំងដែរណាមិញយកមិញមិនទាន់អស់ផងហើយយើងអាចយកខ្លាំងយ៉ាងហ្នឹងតិចទៀតបានណាប៉ុន្តែប្រាច់ទៅទៅប៉ុណ្ណឹងបានហើយមិនបាច់ច្រើនពេកទេតាំងតែអែមម៉ាស៊ីននេះណាជាប្រភេទម៉ាស៊ីនបើចាប់អារម្មណ៍អាចតាក់ទងមកបានបាទតាមលេខទូរស័ព្ទនៅក្នុងវីដេអូហ្នឹងឬនៅក្នុងចំណងជើងវីដេអូឬ chat ជាផ្ទាល់ក៏បានសូមអរគុណបាទសូមជម្រាបលា។